ប្រធានាធិបតីអ៊ុក្រែនប្រមាណពីការកកើតមានវិបត្តិស្បៀងអាហារពិភពលោកក្រោយរុស្ស៊ីបានទម្លាក់គ្រាប់បែកគំទេចក្លៀងគ្រាប់ធញ្ញជាតិនិងស្រូវពោលមានភាពតានតឹងនៅកំពុងផែសម្បត្តិខ្មៅលោកប្រធានាធិបតីអ៊ុក្រែនវីឡេដូមៀសាលែនស្គីបានប្រមាណពីការកកើតមានវិបត្តិស្បៀងអាហារពិភពលោកក្រោយกองតំបរុស្ស៊ីបានទម្លាក់គ្រាប់បែកគំទេចគ្រាប់ធញ្ញជាតិនៅភូមិអាគនេអ៊ុក្រែននិងស្រូវពោលដែលមានភាពតានតឹង ចម្ពោះការបិទច្រកកំពង់ផែរបស់អ៊ុយក្រែននៅสมុតខ្មៅកំពង់ការឡាំងខ្លាំងបាទតាមលោក Martin Fried ដែលជានាយកផ្នែកស្បៀងអាហារពិភពលោកនៃអង្គការសហប្រជាជាតិបានឲ្យដឹងថាគិតត្រឹមថ្ងៃនេះគឺមានគ្រាប់ថាញ់យន្តប្រហែល4.5លានតោនកំពុងជាប់គាំងនៅកំពង់ផែអ៊ុយក្រែនហើយគេមិនអាចប្រើប្រាស់ឬចាយចាយស្បៀងអាហារទាំងអស់នោះទៅណាបាននោះទេ តបតវិ ya កំពុងស្ថិតនៅក្រោមកការកันកាប់របស់កងទ័ពរុស្ស៊ីបាទតាមការចុះផ្សាយរបស់សារព័ត៌មាន Daily Mail នៅខែទី3ខែអូស្ទាភាបានឲ្យដឹងថាកងទ័ពរុស្ស៊ីក៏បានលួចយកត្រាក់ទ័ររបស់ក្រុមហ៊ុនកសិកម្មអ៊ុក្រានយ៉ាងច្រើនដោយត្រាក់ទ័រទាំងអស់មានតម្លៃរហូតដល់4លានប៉ោនក្រោយបាត់បង់ត្រាក់ទ័រទាំងអស់នោះវាអាចនឹងធ្វើឲ្យខកខានដល់ការប្រមូលកសកម្មផ្លៃធំផងដែរពលគឺបើគិតជាទឹកប្រាក់ ផលដំណាំទាំងអស់អាចមានតម្លៃរហូតដល់240000 পাউন্ড ព្រោះតែមានសារៈសំខាន់ដល់សង្វាក់នៃការប្រមូលផលកសិកម្មនិងការចាយចាយផលិតផលកសិកម្មទាំងនេះហើយទើបលោកប្រធានអ្នកតំណាងវិលោដមៀសលនស្គីបានចេញសេចក្តីប្រមានពីការកកើតមានវិបត្តិស្បៀងអាហារសកលតបិតនេះពីកន្លងមកប្រទេសអេស៊ីបនិងតុយណេស៊ីធ្លាប់នាំចូលគ្រាប់ធញ្ញជាតិពីអ៊ុយក្រែន នឹងរុស្ស៊ីរហូតទៅដល់80%សម្រាប់គុតគងក្នុងប្រទេសពួកគេគណៈនៅក្នុងប្រទេសលីបង់ឯនោះវិញគឺបាននាំចូលក្របធនយជីតពីអ៊ុយក្រែននិងរុស្ស៊ីរហូតដល់ទៅ60%ផងដែរចំពោះអត្របតព័រមិនីសសំមាចតតែប្រទេសនិងសំមតតជួននៅអត្របតព័រមិនថ្មីមួយទៀតដែលតេតែងតនឹងសម្ដេចប៉ាហ្វ្រង់ស៊ីសបានស្នើសុំធ្វើដំណើរទៅកាន់ទិក្រុង Moscou ដើម្បីជួបជាមួយនឹងប្រធានអធិបតីស្លាដមៀពូទីន សម្ដេចបាបហ្វ្រង់ស៊ីសបានមានប្រសាសន៍ថាប្រ Ã ងបានស្នើសុំធ្វើដំណើរទៅកាន់ទីក្រុងមូស្គូចង់ជួបជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនដើម្បីពិភាក្សាអំពីសង្គ្រាមនៅអ៊ុយក្រែនក៏ប៉ុន្តែមិនទាន់បានទទួលដំណឹងនៅឡើយទេសម្ដេចបាបហ្វ្រង់ស៊ីសបានប្រាប់កាសែតអ៊ីតាលី Corriere della Sera សាកគាត់បានផ្ជាសាសាទៅកាន់វិមានក្រំឡាំង20ថ្ងៃបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីតាមរយៈអ្នកការទូតកម្ពុលរបស់បូរីវ៉ាទីកង់វិជាលើកទី1ហើយដែលសម្តេចប្រាហ្វ្រង់ស៊ីសបានលើកឡើងពីប្រទេសរុស្ស៊ីឬឈ្មោះលោកពូទីនចាត់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមនៅអ៊ុយក្រែនជាង2ខែមុនសម្តេចប៉ាបក៏បាននិយាយថាថ្មីថ្មីនេះគាត់ហៅទូរស័ព្ទ តាមការវិទិស៊ូមរយៈពេល40នាទីជាមួយនឹងប្រធានព្រះវិហារគ្រីស្ទអូសដុកនៅប្រទេសរុស្ស៊ីក៏ប៉ុន្តែសម្ដេចសង្ខារីលដែលជាប្រធានព្រះវិហារគ្រីស្ទមួយនេះបានគាំទ្រសង្គ្រាមរបស់លោកពូទីនទៅវិញសម្ដេចសង្ខារីលក៏បានចំណាយពេល20នាទីក្នុងការលើកឡើងហេតុផលនៃការគាំទ្ររបស់គាត់ក៏ប៉ុន្តែសម្ដេចប៉ាបនិយាយថាបបិជ្ឈិតមិនអាចត្រែកខ្លួនទៅជាមនុស្សរបស់លោកពូទីនបានទេ បាទចំពោះអត្តវត្តបុរមេនីសូមជម្រាបតបទៅនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា